ឈាមបាត់ហើយបងថ្ងៃនេះមិនចាំបាច់ទៅធ្វើការទេថៃមែនអូនបងមិនដែលមើលរឿងជំនាន់ទសវត្ស60អត់អាចតែមិនមកជុលបែបនេះគឺប្រភ្នំមិនល្អហើយប៉ាកូនជម្រាបទៅសាលាដែរកូនក៏មិនចាំបាច់ទៅសាលាដែរអីបាបងគិតថាអូនមើលរឿងភាគច្រើនពេកហើយអត់ទេទីណាចាំបន្តមេជួយដាក់ច្បាប់ខ្ញុំមួយថ្ងៃផងហើយកូនសិស្សម៉ោង7 8អត់ទាន់ទៅរៀនទៀតថ្ងៃហ្នឹងមានប្រភ្នំអត់ល្អចាហើយថៃមីអូនញ៉ាំមុតមួយជុលអើយបោះស្រមមកផ្ទះមកឲ្យលឺឡើងមកហេបញ្ញាប់ទៅណាហើយចេញហ៎មានតន់ចេញណាបងប៉ុន្តែអ្នកផ្ទះមានរឿងអូនសរសើរកូនឲ្យបាក់ក្រាបាក់ក្រាមិនមើលសុំមើលបាទបងខ្ញុំភ័យពេលជិះមកក៏បុកដុំថ្មឥឡូវបាក់កាម៉ូតូទុកនៅជាងហ៎បងបើគ្រាន់តែបាក់ក្រាប៉ុណ្្នឹងទេស្លន់ស្លោហើយប្តីមកធ្វើមើលអាណាងាប់ខ្ញុំចង់រាប់លុយបាញ់50ហើយចូលប្តីនឹងអត់បើប្រាក់ខែចុះប្រាក់ខែប្តីខ្ញុំគេកាត់ចិត្តអស់ហើយហ្នឹងអើបើសិនមកគេកាត់ហើយធ្លាក់សភាមួយនឹងឯងមិនទាំងឲ្យប្តីទៅធ្វើការផងហ្នឹងម៉ាមីក៏ពូលបាធ្នោអូយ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 មានរឿងអីចេះអូយឈាមបាត់ហើយអើមានរឿងអីចេះអូយបងថ្ងៃនេះមិនចាំបាច់ទៅធ្វើការទេថៃមែនអូនអូនមកជុលអើមកពីអូនធ្វើប្រហែសហ្នឹងអត់ទេនេះគឺជាប្រភ្នំមិនល្អមិនល្អយ៉ាងម៉េចបងមិនដែលមើលរឿងជំនាន់ទសវត្ស60អត់អូបងមើលតើអត់តែមិនមកជុលបែបនេះគឺប្រភ្នំមិនល្អហើយមិនអញ្ចឹងទេអ៊ីវ៉ាពេលនេះគ្រិស្តសករាជសតវត្សទី21ហើយអូននៅជឿរឿងអញ្ចឹងដែរអីអត់ទេអូនជឿបងមិនចាំបាច់ទៅធ្វើការទេហឺយបើមិនឲ្យបងទៅធ្វើការអូនដឹងថាមានរឿងអីអត់ទី1បងត្រូវដាច់លុយព្រីនលុយបាយជាពិសេសមេរបស់បងថ្នាក់លើពីនៃបងមិនឲ្យធ្វើការទៀតអូនជ្រើសរើសទៅចានៅពេលដែលបងធ្វើដំណើរទៅតាមផ្លូវបងជួបគ្រោះថ្នាក់ជាយថាហេតុបងគិតថាប្រាក់ខែប៉ុណ្ណឹងអាចទេយកជម្រើសបងបានមែនទេតែអ៊ីវ៉ាដូចម៉ាក់ប៉ាកូនជម្រាបទៅសាលាដែរកូនក៏មិនចាំបាច់ទៅសាលាដែរហេតុអ្វីបានមិនឲ្យកូនទៅសាលាកូនដើរដល់ចិត្តនឹងសោះហ្នឹងចាំបើកូនធ្វើដំណើរទៅតាមផ្លូវទៅសាលាជួបអបិទហេតុណាមួយតែយើងជាឪពុកម្ដាយនេះគាត់ធ្វើយ៉ាងម៉េចចំពោះកូនអ៊ីវ៉ាបងគិតថាអូនមើលរឿងភាគច្រើនពេកហើយអត់ទេទីណាចាំបន្តហឺយមិនក៏អូនអញ្ចឹងអូយអាកាមកលឿនឡើងជាង10ម៉ោងកាអឺបងអត់ធ្វើការអត់ផងអូនបែអូនមែនអត់ផងស្លៀកពាក់ឲ្យតែប្រពន្ធមិនឲ្យទៅមិនចឹងចាមានប្រភ្នំមិនល្អអូនអើយអូបើប្រពន្ធភ្នំល្អមិនទៅទេបងតែកូនមិនឲ្យទៅសាលាផងអូចាចាចាអាឡូជំរាបសួរមេមេជួយដាក់ច្បាប់ខ្ញុំមួយថ្ងៃផងគឺពិបាកនិយាយណាមេចាំស្អែកជួបមេផ្ទាល់ខ្ញុំនិយាយប្រាប់បាទបាទអរគុណមេអូដើរទាលុយគេហ្នឹងបងអើយចាអេហើយកូនសិស្សម៉ោង7 8អត់ទាន់ទៅរៀនទៀតអូខ្ញុំមិនឲ្យទៅចែអើយតែប៉ាគេហ្នឹងខ្ញុំមិនឲ្យទៅធ្វើការផងអាម៉េចបានឲ្យទៅធ្វើការទៅរៀនទៅថ្ងៃហ្នឹងមានប្រភ្នំអត់ល្អចាហើយថៃមីអូនញ៉ាំមុតមួយជុលមុតមួយជុលមិននេះមុតមួយជុលប៉ុណ្ណឹងអីអឺគ្រាន់តែមុតមួយជុលនោះអត់ឲ្យកូនទៅរៀនអត់ឲ្យប្តីទៅធ្វើការបើឲ្យទៅខ្ញុំអត់ស្ងប់អារម្មណ៍ទៅដែរហ្នឹងអឺមុតមួយជុលប៉ុណ្ណឹងហ្នឹងហ៎ចាសាច់យកមុតប៉ុណ្ណឹងក៏ឯងស្មានមុតមួយជុលដេបាវនិចឆ្លាយមួយជុលដេបាវហើយហើយព្រះស៊ីតែតខ្មុំនិយាយតែផឹកទៅសាឡាកំពង់កតវងអាទិញតូបគេមកមកដើរបង្អួតមុខតូបខ្ញុំទៀតចុះឯងមានលក់ទឹកអីគេដល់ថាផ្ទះខ្ញុំគ្មានលក់នោះព្រះស៊ីតែតខ្មុំអូយឲ្យតែ fresh នេះអាចចង់អាតិចក៏អាធម្មតាដល់យកតង្កេះក៏បានដែរនោះដបតែឯងមានលក់អត់អាភ្លេចមើលអឺ fresh តែតខ្មុំមានដបទៀតអើអូបើមានស្អីក៏អាដបឯកំប៉ុងសោះហ្នឹងអេអានេះប្រកាន់ទៅវាហាយវាត្រូវរៀងអញនេះបើរៀងចាឯងអាកំប៉ុងឲ្យជន់បន្តិចទីបានសំរៀងអានេះបានអាគេរៀងក្មេងៗនេះមកធ្វើឯងណាសំរៀងអញទៀតអេតែកាន់នេះទៅវាថ្លៃទៅណូអឺចាំយកមកលក់ដែរបើយកមកលក់មកគេលក់ដាច់សងងាប់ដដើមគ្នាដើមអី ក៏ដល់ថ្នាក់ដដើមគ្នាយូរថ្មីនោះចឹងបានខ្ញុំមិនទិញទេឯងអូលេចបានអាដកកាន់ដើរនេះចឹងហ្មងអញទៅនេះឲ្យតែផឹកសោមិនមិនទុកសបកធាក់ទឹកត្រី